ងចាបងបងអំពូមេងចាកំពុងតែមានតម្រូវការវិឡាតូលបងបងចាវឺតវឺតតម្លៃអឺមលួ98000បងផ្ដាច់83000បងបងយើងនៅសល់មួយផ្ទះចាក្រៅពីហ្នឹងតម្លៃរបស់យើងសិន90000ជាង100000ជាងហើយបើសិនជាបងបងចង់បានផ្ទះតម្លៃ special 83000ឥឡូវយើងសល់មួយផ្ទះហើយបងបងផ្ទះហ្នឹងចិត្តហើយហីបងបងទិញហើយចាំខ្ទង់2ខែអីបានរស់នៅអីចាឥឡូវខ្ញុំដោះបងបងទៅមើលផ្ទះហ្នឹងហើយចាឥឡូវខ្ញុំឲ្យមើលផ្ទះភ្ញៀវដែលមានដីធំសិនបងបងដែលចង់បានឆ្លាញ់ដីធំធំអីក្បាល20បដ20ចាក្បាល16បដ19អីចាអាចមើលបានហើយនេះក្រោយខ្នងខ្ញុំនេះភ្ញៀវទិញដីមួយផ្ទះមួយហ្នឹងបងចាក្បាល20បដោយ19ចាតម្លៃពី100000ជាង3 100000តិចតួចចានៅតាមទីតាំងហើយម្ចាស់ផ្ទះនៅក្រៅប្រទេសចាអូយបងមើលអើយចេញនេះអត់ហើយប្រហែលជាខ្ទង់មួយខែអឺអីចិត្តហើយផ្ទះហ្នឹងណាឥឡូវខ្ញុំនាំបងបងទៅមើលផ្ទះអឺដែល83000ហ្នឹងចាផ្ទះហ្នឹងកែងបែរមកទៅត្បូង អានេះអឺផ្ទះរបស់ភ្ញៀវបងបងចាអឺរួចរាល់មួយទៀតហើយផ្ទះរបស់ភ្ញៀវបងបងចាអឺហើយផ្ទះមួយដែលនៅហ្នឹងគឺទល់ខ្នងផ្ទះហ្នឹងណាបងបងតម្លៃតែ83ទេបងបងអាចមកមើលបានណាមកសមួយហ្នឹងឯងណា model B ចា model B បែបហ្នឹងយើងមានតម្លៃ83000សល់មួយតែនេះ4បន្ទប់ផ្សេង3បន្ទប់ទឹកសំណង់អត់20វិឡាតូលអូយតម្លៃស្មើតែល្វែងសម្រាប់ប្លង់យើងមានការคุយកាត់ប្លង់រឹង100%ឲ្យណាហើយនិយាយទៅនៅលើផ្លូវហ្នឹងយើងអស់ហើយមកបងអត់មានទេចាសិតតែខ្ញុំនៅណាសិតតែខ្ញុំនៅទេហើយនេះបងបងទឹកគ្នាដែរមានដីធំចាក៏ទិញដី2ឡូហ្នឹងបងដីមួយផ្ទះមួយដីក្បាល20បដោយ19វិឡាខ្ញុំស្គប់ស្កាយកដាលដីមួយនេះចាតម្លៃបងបងអឺពី100000ជាង3 100000ជាង4 100000វាមានតាមទីតាំងណាបងបងឆ្លាញ់អីបងបងវឺតវឺតមកនេះចានេះសតេះភ្ញៀវនៅចាហើយចាស់គាត់នេះកែងទៀតណាបងបងចាឥឡូវនេះខ្ញុំនាំទៅមើលផ្ទះបងផ្ទះភ្ញៀវដែរនិយាយទៅលើលើទៅនេះអស់ហើយហើយនេះបងបងអាចចាអឺគេបងបោកសៀងច្រើននេះឃើញទេចាអាហ្នឹងអឺតម្លៃរំលោះ98000តម្លៃបងផ្ដាច់83ណាចាបងទិញឥឡូវអីចង់កែកុនលើកចង្ក្រានបាយចក្រួយអីបានណាចាបាននេះចិត្តហើយហើយអំពូមីងស្រឡាញ់លឺតវើចិត្តហើយនេះចាហើយផ្ទះហ្នឹងបែរមុខទៅត្បូងកែនៅខាងទៅបងហើយបើថាទិញផ្ទះហ្នឹងនេះចំណេញកន្លែងនេះមុខផ្ទះនេះដល់ចតមុខផ្ទះយើងមកនេះព្រោះមុខផ្ទះផ្លូវ8ម៉ែត្រព្រោះផ្ទះហ្នឹងវាអស់ចំណងតលហ៎បងបងហើយតតែផ្លូវមុខផ្ទះតតែផ្លូវចំហៀងអត់តនេះនេះផ្លូវចាហើយនិយាយទៅនៅលើផ្លូវហ្នឹងយើងនៅសល់មួយផ្ទះហ្នឹងណាចាបងបងហើយក្រៅពីនោះខ្ញុំនៅអស់ហើយសផ្ទះខ្ញុំនៅណាចាអញ្ចឹងផ្ទះមួយនេះគឺនៅចាផ្ទះនេះ4បន្ទប់គេង3បន្ទប់ទឹកសំណង់យើងរៀបអត់20ចាបងបងសំណង់រៀបអត់20ចាបន្លាតូដបូក្បឿងមានលបងគាត់ជុំវិញ free ឲ្យចាមានប្លង់រឹង free ឲ្យចាសម្រាប់ក្នុងផ្ទះ6មុខទៀតមានទូទស្សន៍ទូកកម៉ាស៊ីនត្រជាក់ម៉ាស៊ីនទឹកក្តៅត្រជាក់ចាទូក្រាមលើក្រោមហើយនេះបបាថាទិញផ្ទះហ្នឹងវាយើងក្នុងខាងផ្ទះស្អាតហើយបងនេះឡើងលើផ្ទះទៅលហើយលបងហ្មងអត់មានអីបាំងទេណាចាហើយផ្លូវខាងគេទៀតពីនៅខាងគេទៀតចានេះពីទៅនេះនេះស្អាតហ្នឹងបងចាពីទៅបើថាអ្នកណាអត់ដឹងក៏សម្រាប់ខ្ញុំដែរតាំងអែមខាងតែអត់មានផ្ទះនៅជាប់ជើងយើងនៅរៀនដាច់ពីគេតែយើងនៅមួយគេដែរអូយលហើយស្រួលណាស់បងអើយចាស្អាតណាស់ស្អីញ៉ៃនេះផ្ទះអេបងបងចាឃើញទេចានេះធ្វើលឿនណាស់នេះខ្ញុំខានឡាយតែមួយរយៈទេចាហើយមើលលឿនខ្លាំងមែនតើបងបងចានេះ model A បងបងផ្ទះនេះស្ទង់មួយខែកន្លះលេងឡើងបានប៉ុណ្ណេះចាបងបង model A នេះយើងមានបែរទៅជើងត្បូងណាបងបងស្មើផ្ទះវែងទេបងបងអើយវឺតវឺតកុំប្រអងយូរចាតិចទៀតតម្លៃ update ឡើងហើយបងបងមកមើលឥឡូវបានតម្លៃ special discount បានច្រើនណាចាហើយបងបងមកមើល model A នេះសាច់ផ្ទះ8គុណ15ណាបងបងចាសំណងរៀបអិន20ពីកាត់ប្លង់រឹងថែមសម្ភារៈក្នុងផ្ទះ6មុខទៀតចាហើយតម្លៃស្មើផ្ទះវែងហ្នឹងបងតម្លៃ A នេះបើសិនជាបងបងបងរំលោះ125,000បើសិនជាបងបងបងផ្ដាច់តែ105,000ទេចាហើយសម្រាប់ model B បើសិនជាបងបងបងផ្ដាច់តែអឺ83000បងបងហើយបើសិនជាបងបងបងរំលួតម្លៃតែអឺ98ទេចាអញ្ចឹងបងបងចាប់អារម្មណ៍អាច chat ចូល page ចាបើសិនជាបងបងឃើញនៅក្នុង channel YouTube បងបងអាចតាក់ទងតាមលេខដែលនឹងខ្ញុំដាក់បានណាបងបង តែទភាពនៅក្នុងកម្រងគេព្រឹកម៉ោង9កន្លះបងបងអើយថ្ងៃចាំងល្អណាស់សត្វផ្ទះភ្ញៀវនៅណាបងបងចាព្រោះយើងនៅច្រើនណាស់នេះសួនអូយថ្ងៃជះល្អណាស់បងនេះអេបងបងអើយអេស្អាត។